เพราะสลอดบ้องคำเรียนสอดรอโหดบ้านกาเงียลออนสายนานัดสำลังจะตายโปรตบัดบ้องกรออนสายนานัดสำลังจะตายโปรตบัดบ้องกรอจัดลอเอ่ยลอสมอสอแต่รูปออนมูยบ้องเอ่ยชับหมดสำลังจะตายประพลหลอกตรุยบ้องเอ่ยชับหมดสำลังจะตายประพลหลอกตรุยตรอมรูปบ้องมวยกมปรวยโอนช่วยกรุบเกลียรบเกลียนนั่นเตรียมเนี่ยอายมันเคยบ้องมอกสำลังจะตายปอบอกไม่ซ้ายมันเคยบ้องมอกสำลังจะตายปอบอกไม่ซ้ายก่อนดาวก่อนดายมันเนี่ย
ปรากฏหายใส่เรื่องไอ้เตยคังรำเบียงปนนังป้าปัดกรบยางI'm not afraid of the dark.
ងចាំបំភ្លឺពីនេះលោកហើយក៏ស្រ័យបាញ់ស្ពះទៅចាំទៅស្ពះសិនទៅបាត់ចាំទៅបាត់បាច់ថាបើណាបាទស្រីមិនគិលលោកថាគុំស្រីបាទបានតែសន្តិចម្រើនបាទហើយសម្អាតបាទសុំស្លាបព្រាម្នាក់មួយស្លាបព្រាចាសម្អាតបញ្ចុកបាទអ្នកមានគុណប៉ុណ្ណាបាទបញ្ចុកក៏ស្មើគ្នាបាទខ្ញុំរាប់ជូនត្រៀមតោះរាប់ជូន1 2 3សុំជួយពិសាបាទពេលដែរថាខាងជួយប៉ុន្មានពិសានំមួយមកបាទអរគុណចាលើកជូនតើតបងចាលើកជូនតើអត់ទទួលយកអត់ទទួលយកចាលោកប៉ារីបាទខ្ញុំរានរត់ទទួលទីមានបានប៉ុណ្ណាចាយទទួលពរចាពីលោកប៉ារាម៉ាចាអរគុណចាលោកចាប់នៅម្នាក់មកកែវមកបងកូនបោកកាត់ក្រោយតិចណាបាទចូលទៅខ្ញុំរាប់ជូនបញ្ចុះទៅស្មើគ្នាទៅវិញជុំណាអោះ1 2 3សុំជួយភាសាបាទគេដែរខ្លះខាងជូនបាទលោកប៉ារាម៉ាមួយទៀតមកចាយចាលើកជើងលោកទៅបងលើកជើងនោះបាទណាបាទបាទគុំបាទលប៉ាន់ម៉ាក់សំងំអូខេតាចាប់ដើមមើលមកគ្នាទៅយោមកមើលគ្នាសាយបាទចឹងបាទយើងសម្អាតកន្លែងណាដែលឆ្ងាញ់ដើម្បីបញ្ចុកបាទភរិយានឹងបាទបញ្ចុកស្វាមីគ្នាទៅវិញទៅមកបងណាបាទតារាប់ជួបបញ្ចុកស្វាធាបាទសម្រាប់ជូនត្រៀមចាប់តាន់ហើយបងចាគុំបាទកន្លងនៅសម្អាតពីសិនបងចុកមកណាឆ្ងាញ់បងហ្នឹងហើយបាទតាត្រៀមទៅតារាប់ជូនអរ1 2 3សម្រាប់ជូនភាសាបាទស្វាគមន៍ទៅដល់ក្រុមកសិរីអត់ខែខ្លាំងមួយមកអីអត់ពុកមកណាចាដាស់ចារត់ទៅណងហើយបាទគុណបាទហើយហើយបាទចឹងដាក់ទៅខាងក្រោមវិញបាទតម៉ោយសូមថ្លែងអំណរគុណដល់លោកឪពុកអ្នកម្ដាយទាំងសងខាង
ដែលបានផ្ដល់នូវឱកាសដ៏វិសេសវិសាលបំផុតសម្រាប់ឆាកជីវិតរបស់ខ្ញុំបាទផងដែរដែលបានទទួលមង្គលការយ៉ាងឧឡារិកនិងឧត្តមឧត្តមសម្រាប់ខ្ញុំទាំងពីរអ្នកនេះបាទហើយក៏សូមអរគុណដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីរៀបអាពាហ៍ពិពាហ៍របស់ខ្ញុំបាទទាំងពីរនេះផងដែរបាទខ្ញុំសូមជូនពរឲ្យភ្ញៀវកិត្តិយសទាំងអស់ជួបតែសេចក្តីសុខនឹងធ្វើដំណើរប្រកបទៅតែវិញប្រកបដោយតែសុវត្ថិភាពគ្រប់គ្នាបាទសូមអរគុណបាទអរគុណសាគរតាគុណដល់មកខាងខាងមកហើយបាទអញ្ចឹងបាទសូមបងគុណបងបងមានប្រសាមកទៅណាបាទអរគុណដល់ព្រះជាបសិង្ហជាងតាបាទនិយាយមកទៅហ្នឹងកូនស្រីកាន់បាយមីក្រូនិយាយទៅយើងក៏ប្រកាន់ការកូនកឡាកាន់ការកូនកឡាបាទកាន់ការមកបាទតោះមើលមកខាងមុខមកបោះណាបាទដាក់ពីមុននិយាយមកទៅសិង្ហជាងតាបាទម៉ែតាមកម្មវិធីខាងនេះព្រះអឺនេះខ្ញុំមានអារម្មណ៍ថាសុបាយហើយក៏សូមបងប្អូនដល់ឪពុកម្ដាយទាំងសងខាងហើយទីផ្ទះនឹងភ្ញៀវកិត្តិយសដែលបានចូលរួមក្នុងពិធីមង្គលការរបស់យើងខ្ញុំទាំងពីរនាក់ហើយសូមជូនពរឲ្យពួកគាត់មានតែគួរតែសេចក្តីសុខហើយនឹងសុខភាពល្អរស់ពីមានបានអស្ចារ្យគំនិតខ្លះខ្លះអរគុណមកមកដល់គុណមកចឹងណាសូមបាទធ្វើជាពិធីបោកតាបាទសូមអញ្ជើញមកប្រវត្តិស្រីបាទជួយតបាទឆ្លៃយីស្ទេហើយ